ជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុង Telegram ប្រសិនបើបងប្អូនឃើញចេញនៅសំណួរបែបនេះតាក់ទងទៅនឹងលេខទូរស័ព្ទបងប្អូនគឺបញ្ជាក់ថា Telegram ចង់ verify ថាតើលេខទូរស័ព្ទបងប្អូនដែលភ្ជាប់ជាមួយនឹង Telegram នឹងបងប្អូននៅតែប្រើដែរឬទេអញ្ចឹងប្រសិនបើបងប្អូនប្រើបងប្អូនអាចចុចពាក្យ yes ប្រសិនបើលេខទូរស័ព្ទនឹងបងប្អូនឈប់ប្រើអញ្ចឹងបងប្អូនអាចចុចពាក្យថា no ហើយធ្វើការ change នៅលេខទូរស័ព្ទនឹងទៅលេខទូរស័ព្ទថ្មីដែលបងប្អូនកំពុងតែប្រើបច្ចុប្បន្ននឹងដើម្បីជាសុវត្ថិភាពក្នុងគណនី Telegram របស់បងប្អូនអញ្ចឹងបងប្អូនកុំព្រួយបារម្ភប្រសិនបើលេខទូរស័ព្ទនឹងបងប្អូនកំពុងតែប្រើប្រាស់ជាប្រចាំនោះទេបងប្អូនអាចចុចពាក្យថា yes បាន។